សួស្តីបងប្អូននៅក្នុង Facebook នេះខ្ញុំមានជំរាបមកបាត់ទៀតហើយបាត់នេះក៏សូមផ្ញើជូនម្ចាស់សនងផងជាពិសេសអ្នកដែលបាន Like និង Comment នៅវីដេអូរបស់ខ្ញុំទាំងអស់គ្នាហើយអរគុណច្រើនមែនទែនសម្រាប់ការគាំទ្រនិងការ Like Comment យ៉ាងដ៏ច្រើននៅក្នុងវីដេអូរបស់ខ្ញុំរីករាយជាមួយភ្ញៀវទាំងអស់គ្នានៅបាត់ខខខ្លាំងមែនទែនដែលអូននៅស្រឡាញ់បងសម្រាប់តាមមើលវីដេអូរបស់ភីបាយបាយ